រដ្ឋលេខាធិការនឹងជាអ្នកណែនាំពីក្រសួងការងារអੈដាមហេងស៊ូបានធ្វើការណែនាំដល់គណៈកម្មការនយោបាយចិត្តនៅភូមិសាស្ត្រតំបន់ក្រហមត្រៀមខ្លួនទទួលយកវ៉ាក់សាំងកូវីដ19គណៈក្រុមគ្រូពេទ្យយោធានៃក្រសួងការពិជាតិបានចាប់ផ្ដើមចាក់វ៉ាក់សាំងនេះតាំងពីថ្ងៃទី1ខែឧសភាតទៅចំពោះយុទ្ធនាការនេះមន្ត្រីជាន់ខ្ពស់ផ្នែកការងារបានបញ្ជាក់ជូនគណៈកម្មការនយោបាយចិត្តទាំងអស់កុំឲ្យមានការប្រុយប្រមខ្លាចអស់វ៉ាក់សាំងកូវីដ19ឲសោះ ព្រោះដោយសារតែរីរដ្ឋាភិบาลបានត្រៀមរួចហើយសម្រាប់ការចាក់ជូនប្រជាពលរដ្ឋនៅตำบลក្រហមដែលមានហានិភ័យខ្ពស់លោកថារីរដ្ឋាភិบาลក៏ដូចជាក្រសួងសុខាភិបាលបានប្រគល់វាក់សាំងប្រមាណ900000ដូសដែលអាចគ្រប់គ្រាន់សម្រាប់ប្រជាពលរដ្ឋក្នុងកម្មករនៅខណ្ឌទាំង4រួមមានខណ្ឌពូសាញ់ជ័យ ខណ្ឌមានជ័យខណ្ឌដកៅនិងខណ្ឌកម្ពូលរាជធានីភ្នំពេញដោយក្នុងនោះអាជ្ញាធរបានកំណត់នីតិវិធីដើរឲ្យអ្នកតិចៈវាសាំងពីតំបន់ក្រហមមានលិខិតអញ្ជើញឬលេខរៀងពីភូមិសង្កាត់ដោយឆ្នៃប្រសិនបើគណៈកម្មការនយោចិត្រមិនតวนបានទទួលលិខិតឬលេខរៀងទីនោះត្រូវរងចាំសិន ជិះវៀងការសម្្រុកទេចវៈសាំងដែលអាចបង្កឲ្យមានការកកស្ទះទុបីជាយ៉ាងណាអៃដាមបានស្នើដល់គណៈកម្មការនយោបាយចិត្តទាំងអស់និងនៅចិត្តនិងជិះជាក់លើយុណការនៃការចាក់វៈសាំងរបស់រដ្ឋាភិបាលនិងចូលរួមសហការឲ្យបានពេញលេញសូមបញ្ជាក់ថាក្រមគ្រូពេទ្យយោធានៃក្រសួងការពិជាតិ បានចាប់ផ្តើមយុទ្ធនាការចាក់វ៉ាក់សាំង COVID-19 ជូនដល់ប្រជាពលរដ្ឋរួមទាំងកម្មករកម្មការនីនៅខណ្ឌទាំង4របស់រាជធានីភ្នំពេញរួមមានខណ្ឌពោធិ៍សែនជ័យខណ្ឌមានជ័យខណ្ឌដង្កោនិងខណ្ឌកំបូលដែលត្រូវបានរដ្ឋបាលរាជធានីភ្នំពេញកំណត់ជាតំបន់ក្រហមជាមួយគ្នានោះក្រសួងគាធិការតាមរយៈអនុគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 ក៏កំពុងដំណើរការចាក់វ៉ាក់សាំងលើកទី2ដល់កម្មករប្រមាណជា11ម៉ឺននាក់ដែលបានចាក់លើកទី1រួចហើយ ខ្ញុំសំជំនាញភីអាននភ្នំពេញ